ជំរាបសួរបងប្អូនអរគ្នាអញ្ចឹងយើងវិលមកជួបគ្នាជាមួយនឹងវីដេអូថ្មីអញ្ចឹងវីដេអូសម្រាប់គ្នាយើងថ្ងៃនេះគឺមានដល់ទៅ5សំណួរណាគឺ5សំណួរអញ្ចឹងគឺមានរូបភាពមានជ្រើសរើសពាក្យដែលពាក់ព័ន្ធក៏ដូចជាពពេញចន្លោះអីជាដើមហើយនឹងពាក្យស្រដៀងអញ្ចឹងវាមាន4 5ប្រភេទហ្នឹងណាអញ្ចឹងកុំភ្លេចបងប្អូនអរគ្នាជួយ share វីដេអូនឹងម្នាក់មួយណាដើម្បីចែករំលែកទៅកាន់គ្នាយើងដទៃទៀតឲ្យគាត់បានរៀនទាំងអស់គ្នា free free ណាអឺមិនបាច់ចាំបងលុយអីចូលរៀនជាមួយខ្ញុំទេជួយ share ជួយ like comment អីចឹងទៅចែកគ្នារៀនទាំងអស់គ្នាOK ឥឡូវយើងចូលមកដល់វិញ្ញាសាយើងតែម្ដងទៅកុំឲ្យខាតពេលយូរអញ្ចឹងយើងមើលវិញ្ញាសាទី1ដល់ទី2គឺអឺ다음 그림을 보고 맞는 단어나 문장을 고르십시오 អញ្ចឹង 다음 យើងដឹងណាខាងក្រោម 그림 គឺរូបភាព 보다 គឺមើលកោយើងបកទៅហើយអញ្ចឹងកន្លែងនេះយើងបកពីតម្រងវិជ្ជាករនឹងមកមើលរូបភាពខាងក្រោមហើយអញ្ចឹង 맞다 맞다 យើងបកថាត្រឹមត្រូវនឹងកន្លែងនេះយើងបកថាដែលជាធ្នាក់អញ្ចឹង 단어 យើងបកថាពាក្យណាយើងបកថាឬក៏ 문장 យើងបកថាប្រយោគអញ្ចឹង 고르다 ជ្រើសរើសតម្រងអឺ 십시오 ប្រើនៅមានជើងអត់មានជើងយើងប្រើ 십시오 អញ្ចឹងបកថាសុំអញ្ចឹងមើលរូបភាពហើយសូមជ្រើសរើសអ្វីដែលសំទោសមិនមែនជ្រើសរើសអ្វីដែលត្រឹមត្រូវទេជ្រើសរើសប្រយោគឬក៏ពាក្យដែលត្រឹមត្រូវ OK តោះឥឡូវយើងមើលរូបភាពបងប្អូនគ្នានេះជារឹសត្រូវអត់បើយើងនិយាយភាសាខ្មែរថារឹសឈើណាយើងឃើញដើមឈើហើយវារឹសនៅក្រោមអញ្ចឹងគឺរឹសឈើណាអញ្ចឹងយើងចូលមកមើលមកទី1គេដាក់អឺគុកជីគុកជីយើងបកតែមិនដែរបងប្អូនអរគ្នាគុកជីតោះឥឡូវយើងបកទាំងអស់គ្នាមកគុកជីអញ្ចឹងគុកជីកន្លែងនេះយើងបកថាប៉ះណាអានេះប៉ះស្អីទៅបងប្អូនអរគ្នាបងប្អូនអរគ្នាប្រកាសជាឆ្ងល់ហើយថាគាត់អានោះប៉ះមិនទៅ បងប្អូនមិនបាច់ឆ្ងល់ទេណាគុកជីនេះប៉ះដូចយើងយកដៃទៅប៉ះអីមួយអញ្ចឹងណាអញ្ចឹងយើងបកថាប៉ះកន្លែងនេះOK បន្ទាប់មកអឺអ៊ីបអ៊ីបនេះយើងបកថាស្លឹកណាអញ្ចឹងវាមានរឹសមានដើមមានស្លឹកឲ្យត្រូវអត់វាមានគល់អីចឹងទៅអញ្ចឹងកន្លែងនេះយើងបកថាស្លឹកអ៊ីបកន្លែងនេះណាមិនបបោមាត់ទេណាអ៊ីបមួយទៀតបបោមាត់ត្រូវអត់អ៊ីបនេះគឺបបោមាត់អញ្ចឹងពាក្យទាំងអស់ហ្នឹងវាសុទ្ធសឹងតែជានាមទៅអញ្ចឹងពូរីដាពូរីដាយើងបកថារឹសអញ្ចឹងចម្លើយរបស់យើងលេខប៉ុន្មានលេខ3ត្រូវអត់អញ្ចឹងបងប្អូនដែលគាត់រើសណាអញ្ចឹងយើងមើលទៅលេខប្រមាណខ្លះបងប្អូនគឺខ្ញុំចូលទៅតប comment បងប្អូនគ្នាគឺឲ្យបេះដូងទាំងអស់ត្រូវរូបភាពមួយហ្នឹងគឺមានអ្នក like អ្នកអ្នក share ដូចជា10អ្នកជាងហើយនិងអ្នក like ដូចជា3 4 500អ្នកដែរអញ្ចឹងកូដកូដយើងបកថាផ្កាណាអញ្ចឹងកូដយើងដឹងស្រាប់ណាកូដ 입니다 អញ្ចឹងគឺជាផ្កាអញ្ចឹងចម្លើយរបស់យើងគឺលេខប៉ុន្មានលេខ3OK បន្ទាប់មកយើងទៅមើលរូបភាពទី2រូបភាពទី2នៅកន្លែងនេះគឺរៀងពិបាកបន្តិចដោយសារបងប្អូនអរគ្នាយើងមើលទៅលើរូបភាពនេះគឺចោលនេះជារូបភាពចោលត្រូវចោលហើយនេះនេះជាម្ចាស់ផ្ទះអញ្ចឹងចោលចូលមកចូលមកក្នុងផ្ទះណាអញ្ចឹងយើងមើលពាក្យមួយណាដែលចោលចូលក្នុងផ្ទះអញ្ចឹងយើងមើលទី1អឺភុកភុកហែងភុកហែង OK អញ្ចឹងកន្លែងនេះភុកហែងត្រូវយើងមើលដល់អ្នកគ្នាមកបងប្អូនអរនេះព្យាយាមមើលមកក្លោពាក្យខ្លះគេអាចតែសេនៅក្នុងនឹងខុសណាក្លោអាចខុសយើងអាចកែបានណាអញ្ចឹងបើយើងបកថាភុកហែងគឺយើងបកថាអំពើហិង្សាអញ្ចឹង당하다នេះគឺយើងបកថាជួបប្រទះអញ្ចឹងកូតាយើងដឹងហើយកំពុងណាអញ្ចឹងសង្ឃឹមថាបងប្អូនអរគ្នាយល់ណាអញ្ចឹងមិនមែនភុកងែងណាចាំមើលខ្ញុំឆែកមើលសិនបងប្អូនអរគ្នាដូចខ្ញុំអត់ដែរប្រទះភុកភុកងែងដែរ អញ្ចឹងកន្លែងនេះបងប្អូននេះបើផុកហាងអាហ្នឹងយើងបកថាអំពើហិង្សាឬក៏ការវាយប្រហារហ្នឹងវាយតបហ្នឹងយើងប្រើអំពើហិង្សាហ្នឹងគឺផុកហែងអញ្ចឹងកន្លែងនេះផុកហែងហាក់ថាំងហាកូអ៊ីតាមានន័យថាកំពុងជួបប្រទះការប្រើអំពើហិង្សាការវាយដំវាយប្រហារហ្នឹងឯងអញ្ចឹងកន្លែងនេះបងប្អូនកែកន្លែងនេះដាក់ផុកហែងដូចខ្ញុំទៅសេកន្លែងនេះអញ្ចឹងណាដោយសារតែខ្ញុំឆែកទៅវាផុកញ៉ែងកន្លែងនេះវាអឺផ្សេងណាពាក្យផ្សេងអញ្ចឹងបងប្អូនត្រូវកែកន្លែងនេះបើយើងទៅសេកន្លែងនេះផុកអញ្ចេះពាក្យផ្សេងមួយទៀតអញ្ចឹងវាអត់ស៊ីជាមួយនឹងអត្ថន័យក្នុងនេះទេណាអញ្ចឹងបងប្អូនកែកន្លែងហ្នឹងទៅដាក់ផុកហែងផុកហែងគឺប្រើប្រាស់អំពើហិង្សាហ្នឹងឯងអញ្ចឹងជួបកំពុងតែជួបប្រទះការវាយប្រហារឬក៏អឺអំពើហិង្សាអញ្ចឹងកន្លែងនេះយើងមើលទៅលើរូបភាពនេះអត់ទាន់បានវាយប្រហារទៅគេចូលមកចាប់ផ្ដើមចូលមកសម្លុតអញ្ចឹងអត់ទាន់វាយប្រហារត្រូវទេអូខេអញ្ចឹងចម្លើយទី1របស់យើងគឺខុសហើយណាអញ្ចឹងទី2គឺសាគីរិលថាំងហាកូអ៊ីសាអ៊ីសឺមីដាខ្ញុំវល់ច្រឡំណាថាកូអ៊ីតាអញ្ចឹងវល់តាតារហូតចង់តាហ្នឹងមិនមើលប្រយោគគេសឺមីដាគេប្រើជាទម្រង់គូសំណាអូខេមិនជាទម្រង់សរសេរកូអ៊ីតាអូខេអញ្ចឹងបន្ទាប់មកយើងមើលមកសាគីរិលថាំងហាកូអ៊ីតាអ៊ីសឺមីដាអញ្ចឹងគឺកំពុងតែជួបប្រទះការបោកប្រាស់អញ្ចឹងសាគីគឺការបោកប្រាស់ការឆោបោកហ្នឹងឯងអញ្ចឹងខុសត្រូវទី2ក៏ខុសដែរអញ្ចឹងអឹមជូអ៊ុនយ៉ននិលហាកូអ៊ីសឺមីដាអញ្ចឹងអឹមជូមានថាសវឹងអ៊ុនចនគឺបើកបអ៊ុនចនហាដាយើងដឹងអីគឺបើកបហ្នឹងឯងអញ្ចឹងកូតាយើងបកថាកំពុងអញ្ចឹងកំពុងបើកបដោយសវឹងអញ្ចឹងទី3ក៏ខុសដែរអញ្ចឹងចម្លើយរបស់យើងគឺទីប៉ុន្មានទី4អញ្ចឹងគេដាក់កន្លែងនេះថូថូគីធើលកូអ៊ីសឺមីដាអញ្ចឹងថូថុកហ្នឹងគឺចោលនេះជាចោលត្រូវអត់មានបបិចមានមើលកបាត់អីហ្នឹងគឺយើងប៉ាន់ស្មានយើងដឹងណាធិលដារបស់យើងយើងបកថាចូលអញ្ចឹងកំពុងចូលអញ្ចឹងចោលកំពុងចូលមកណាអញ្ចឹងចម្លើយរបស់យើងគឺទី4តោះឥឡូវយើងមើលមួយទៀតនិសារបស់យើងអញ្ចឹងខ្ញុំដាក់ឲ្យ3តែម្ដងទៅកន្លែងនេះគឺអឺមានពាក់ព័ន្ធហើយនឹងពាក្យអឺពេញចន្លោះហើយនឹងពាក្យស្តៀងអញ្ចឹងមាន3ទៀតអញ្ចឹងតោះមើលឆាឌូអញ្ចឹងឆាឌូកន្លែងនេះយើងវាជាផ្លែឈើត្រូវអត់អញ្ចឹងតែខ្ញុំអានក្បាលសំណួរបងប្អូនទាំងគ្នាសិនថើមថាណវ៉ាខ្វាំងហ្គេអ៊ីនឹងកស៊ឺខូរស៊ីស៊ីអូអញ្ចឹងកន្លែងនេះបើយើងនិយាយថាការដែលពាក់ព័ន្ធនឹងពាក្យខាងក្រោមសូមជ្រើសរើសអញ្ចឹងបងប្អូនត្រូវបកអញ្ចឹងវិញណាចម្លើយដែលពាក់ព័ន្ធនឹងពាក្យខាងក្រោមគឺសូមជ្រើសរើសអញ្ចឹងយើងបកអញ្ចឹងវិញណាយើងដឹងហើយថើមខាងក្រោមថាណោគឺពាក្យវ៉ាយើងបកថានឹងហ្វាំងគេអ៊ីតាយើងបកថាមានការពាក់ព័ន្ធអញ្ចឹងនឿននេះយើងបកថាដែលគាត់នេះកន្លែងនេះយើងបកថាការឬក៏ចម្លើយកន្លែងនេះណាបើយើងនិយាយពីក្នុងសំណួរចម្លើយយើងបកថាចម្លើយទៅកន្លែងនេះអូខេយល់ណាកន្លែងហ្នឹងអញ្ចឹងចម្លើយដែលពាក់ព័ន្ធទៅនឹងពាក្យខាងក្រោមហ្នឹងគឺសូមជ្រើសរើសអញ្ចឹងយើងបកអញ្ចឹងទៅតាមពាក្យដែលគេសរសេរមកយើងបកទៅណាមិញដូចជាពាក្យមិញខ្ញុំដាក់ថាភុកហែងខ្ញុំភុកហែងថាំងហាដាអញ្ចឹងវាមានថាជួបប្រទះការប្រើប្រាស់អំពើហិង្សាការវាយតប់វាយដំអីហ្នឹងឯងអញ្ចឹងដូចពាក្យមិញណាប៉ុន្តែខ្ញុំកែពាក្យរបស់គេដោយសារថាវាភុកអែងហ្នឹងវាអត់មានវាមានដែរប៉ុន្តែក្នុងន័យផ្សេងវាអត់ចូលក្នុងន័យកន្លែងប្រើជាមួយថាងអាដាទេខ្ញុំបញ្ជាក់ម្ដងទៀតណាកន្លែងហ្នឹងអញ្ចឹងតោះឥឡូវយើងមកកលេចសំណួរចម្លើយរបស់យើងវិញទី3របស់យើងវិញគឺឆាឌូគេថារកពាក្យពាក់ព័ន្ធអញ្ចឹងពាក្យដែលពាក់ព័ន្ធបងប្អូនចេះត្រូវអត់ពាក្យដែលពាក់ព័ន្ធឧទាហរណ៍ថាខ្ញុំនិយាយអំពីធូរ៉េនណាធូរ៉េនយើងដឹងហើយជាផ្លែឈើដែលមានតម្លៃហើយវាមានរសជាតិឆ្ងាញ់ត្រូវហើយសម្បូរជាងគេនៅខេត្តណាខេត្តកពតត្រូវឆ្ងាញ់ល្បីធូរ៉េនកពតធូរ៉េនកពតនេះតែខ្ញុំមិនដែលបានហូបទេនិយាយទៅអត់ដែលបានហូបហ្មងតាំងពីមកកូរ៉េដូចជាធ្លាប់ហូបនៅទៅលេងខ្មែរអញ្ចឹងក៏កម្រដែរ ម្ដងអីហ្នឹងមិនសូវចំណូលនិយាយទៅអត់សូវចំណូលអញ្ចឹងណាអញ្ចឹងអឺ train ថ្លៃដែរអញ្ចឹងតែដោយសារតែអត់សូវចំណូលអញ្ចឹងអត់សូវបានហូបដូចគ្នាOK អញ្ចឹងយើងមើលមកអញ្ចឹងបាទខ្ញុំនិយាយថា terrain អញ្ចឹងពាក្យថា terrain មួយម៉ាត់គឺអីគេដែរហើយអឺក្នុងចម្លើយខ្ញុំដាក់អឺដាក់ជាគ្រឿងសម្អាងខ្ញុំដាក់ជាបណ្ណាល័យខ្ញុំដាក់ជាផ្លែឈើហើយនឹងមួយទៀតខ្ញុំដាក់ជាតំបន់ទេសចរអញ្ចឹងបងប្អូនប្រកាសណាគេនិយាយថាពាក្យដែលពាក់ព័ន្ធអញ្ចឹងទុរេនគឺជាផ្លែឈើចឹងអត់អញ្ចឹងចម្លើយរបស់វាគឺលេខ3ហ្នឹងឯងដែលខ្ញុំនិយាយមិញណាទី1គឺអីគេដែរគឺខ្ញុំនិយាយមិញណាអញ្ចឹងលេខរៀងទី3ខ្ញុំនិយាយថាផ្លែឈើថាអត់អញ្ចឹងចម្លើយវាគឺផ្លែឈើពាក្យពាក់ព័ន្ធយល់ទេយល់អ្វីដែលខ្ញុំនិយាយអញ្ចឹងដូចក្នុងនេះទៀតសោតគឺយើងនិយាយថា차두 차두 ជាផ្លែឈើមួយយ៉ាងដែលវាស្តៀងនឹងពុទ្រាណាបងប្អូនធ្លាប់ស្គាល់ផ្លែពុទ្រាគីឡូយើងណាវាជូរអែមជូរអែមណាអញ្ចឹងពណ៌វាក្រហមក្រហមអាហ្នឹងគេហៅថាផ្លែ 차두 ខ្ញុំអត់បានយករូបភាពឲ្យបងប្អូនអរគ្នាមើលតែពិតខ្ញុំបង្ហោះនៅក្នុងវីដេអូ reel ខ្ញុំដាក់រូប 차두 ហ្នឹងបងប្អូនតាមដាន page ខ្ញុំដឹងណាខ្ញុំដាក់រូបផ្លែឈើ 차두 ហ្នឹងហើយបងប្អូនមើលទៅខ្ញុំដាក់ចម្លើយមានអីខ្លះមាន banana មាន papaya អញ្ចឹងទៅគឺបងប្អូនជ្រើសរើសត្រូវច្រើន 차두 ហ្នឹងណាគេអញ្ចឹងពាក់ព័ន្ធនឹង 차두 គេបើយើងនិយាយថាផ្លែឈើត្រូវអញ្ចឹងផ្លែឈើចម្លើយបើយើងលេខប៉ុន្មានទី1គឺ 운동 ការហាត់កីឡាត្រូវអត់អត់ត្រូវទេអញ្ចឹងទី2គឺ 음식 គឺជាម្ហូបត្រូវអត់អត់ត្រូវទេណាទី3គឺ 과일 អញ្ចឹងចម្លើយវាគឺទី3ហ្នឹងឯងគឺផ្លែឈើ 반찬 គឺអាហារបន្ទាប់បន្សំអញ្ចឹងចម្លើយរបស់គេគឺលេខ3អញ្ចឹងទី4 다음 단어에 비슷한 말은 무엇입니까 អញ្ចឹងតោះ 다음 យើងដឹងហើយខាងក្រោម 단어 គឺពាក្យ A នៃឬក៏របស់អញ្ចឹង 비슷하다 비슷하다 យើងបកថាស្តៀងអញ្ចឹង 말 យើងដឹងហើយកន្លែងនេះយើងបកថាពាក្យអញ្ចឹងប្រធាននៅកន្លែងណានេះជាប្រធានអញ្ចឹងពាក្យដែលស្រដៀងនៃពាក្យខាងក្រោមហ្នឹងគឺអ្វី 무엇 អ្វី 입니까 ទម្រង់បញ្ចប់ប្រយោគទម្រង់សំណួរប្រើមួយនាមមានជើងរោអត់ជើងរោយើងប្រើ 입니까 អញ្ចឹងពាក្យដែលស្រដៀងនៃពាក្យខាងក្រោមឬក៏របស់ពាក្យខាងក្រោមហ្នឹងគឺអ្វីតោះឥឡូវយើងមើលនៅក្នុងកឡោនេះគេដាក់ 달리다 달리다 យើងបកថារត់អញ្ចឹងគេឲ្យរកពាក្យស្រដៀង 달리다 អញ្ចឹងច្បាស់ណាស់យើងត្រូវចេះពាក្យ 달리다 រត់ហើយពាក្យមួយទៀតគឺពាក្យអីដែរតោះឥឡូវយើងឆែកមើលទាំងអស់គ្នាក្នុងក្នុងចម្លើយទាំង4អញ្ចឹង 다르다 다르다 យើងបកថាផ្សេងណាឬក៏ខុសឬក៏ផ្សេងយើងដឹងហើយណា 다른 사람 អ្នកផ្សេងណា 다른 질문 សំណួរសំណួរផ្សេង 다른 답장 សំណួរផ្សេងណាចេះណាពាក្យហ្នឹងអញ្ចឹងពាក្យមួយទៀត 선별하다 선별하다 យើងបកថាម៉េចជ្រើសរើសវាជ្រើសរើសវាណាជ្រើសរើសយកវាក៏បានដែរយើងបកអញ្ចឹងណាអញ្ចឹងទី1គឺខុសទី2គឺខុសណាទី3 뛰다 뛰다 យើងបកថាម៉េចអញ្ចឹងមិន 튀다 ណា 튀다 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 뛰다 뛰다 អញ្ចឹងយើងរៀនណាមក 뛰다 យើងបកថារត់ដូចគ្នាអញ្ចឹងចម្លើយពីយើងលេខ3ណាអញ្ចឹងកន្លែងនេះគឺសរសេរអត់ច្បាស់គឺ 받다 받다 យើងបកថាទទួលតើឯងអញ្ចឹងចម្លើយពីយើងគឺលេខ3អញ្ចឹងយើងមើលមកទី3ចំណុចទី5នេះទី3ដល់ទី6ប៉ុន្តែគេមានតែមួយសំណួរទេគឺលេខ5អញ្ចឹង 빈칸에 들어갈 가장 알맞은 것을 고르십시오 អញ្ចឹងសូមជ្រើសរើសចម្លើយដែលត្រឹមត្រូវជាងគេដាក់ចូលទៅក្នុងចន្លោះតោះជាទូទៅគឺខ្ញុំណែនាំបងប្អូនគ្នាមើលចម្លើយឥឡូវខ្ញុំមើលចម្លើយ 파스 파스 យើងបកថាកៅអៀកស្គាល់កៅអៀកយើងបិទពេលចុកដៃចុកជើងអីណាយើងបិទចាស់ចាស់មិនថាចាស់មិនថាក្មេងក្បាលក៏មានបិទកៅអៀកសម្រាប់បំបត្តិជីក្បាលបន្ថយកម្ដៅបន្ថយអីចឹងណាអញ្ចឹង 파스 កៅអៀកអញ្ចឹង 연고 연고 យើងបកថាថ្នាំលាបថ្នាំក្រហមណាបើយើងភាសាខ្មែរថ្នាំក្រហមពីច្រើនណាថ្នាំពេសម្រាប់លាបអឺលើតបៅលើមុខរបួសយើងណាពេលដែលយើងដួលម៉ូតូដួលកង់អីវាមានស្នាមតបៅស្នាមរបួសតែវាឈឺផ្សាអញ្ចឹងគេតែយកឆងកូនទៅលាបហ្នឹងថ្នាំក្រហមអញ្ចឹង 소화제 ថ្នាំរំលាយអាហារបន្ទាប់មកគឺ 해열제 해열제 គឺថ្នាំបញ្ចុះកម្ដៅ ណាអញ្ចឹងយើងបកជាមួយគ្នាបានអស់ហើយអញ្ចឹងតោះឥឡូវយើងមើលការសន្ទនារវាងការនឹងណាអញ្ចឹងខ្ញុំអានមកត្រួសហើយសន្ទនាមកត្រួសហើយចាំយើងបកប្រែជាមួយគ្នា លីហានស៊ី 제가 열이 많이 났는데 혹시 뭐 뭐 뭐 있어요? 네, 잠깐 기다리세요. អញ្ចឹងយើងមើលមកនេះលីហាន់ស៊ីអញ្ចឹងលីហាន់ឈ្មោះរបស់គេលោកលីហាន់ 제가 គឺខ្ញុំ 열이 나다 열이 나다 គឺក្តៅខ្លួនអញ្ចឹងគេប្រើជាមួយគុណកិរិយា 많이 អញ្ចឹងមានថាក្តៅខ្លួនខ្លាំងឬក្តៅខ្លួនច្រើនប៉ុន្តែគេច្រើនបកច្រើនទេទៅបកទៅតាមស្ថានភាពនៃប្រយោគណាកន្លែងនេះយើងបកថាខ្លាំងអញ្ចឹងតម្រង 는데 គឺភ្ជាប់ពីប្រយោគមួយទៅប្រយោគមួយកន្លែងនេះណាយើងមិនចាំបកទេកន្លែងនេះយើងបកថាហើយយល់ទេកន្លែងហ្នឹងអញ្ចឹងអឺលៀនស៊ីខ្ញុំក្តៅខ្លួនខ្លាំងណាស់ហើយតាលោកមានអីគេអញ្ចឹង 있어요 យើងទៅឡើងសំឡេងទៅតើលោកមានមានអីអញ្ចឹង 혹시 혹시 នេះគេប្រើយ៉ាងម៉េចចាំពី 혹시 នេះគឺអត់បកឯណាកន្លែងហ្នឹងអញ្ចឹងគេប្រើនៅពេលដែលយើងមានសំណួរសួរទៅកាន់អ្នកដទៃសម្រាប់បញ្ជាក់ពីការគួសមយល់ខ្ញុំនិយាយណា 혹시 អញ្ចឹងឧទាហរណ៍តែយើងចង់សួរគេថាណែឯងឈ្មោះអីណែឯងមានគ្រួសារនៅយើងអាចប្រើពាក្យ 혹시 នាំមុខនៅពេលដែលយើងចង់សួរគេសំដៅទៅលើការគួសមរបស់យើងយើងប្រើ 혹시 ទៅណាបញ្ជាក់ពីភាពគួសមរបស់យើងយល់ទេកន្លែងហ្នឹងតែក្នុងន័យសំណួរណាក្នុងប្រយោគសំណួរភាគច្រើនគឺគេប្រើក្នុងប្រយោគសំណួរទាំងអស់ហ្នឹងពាក្យ 혹시 ហ្នឹងណាអញ្ចឹងកន្លែងនេះអត់បកទេអញ្ចឹងមកខ្ញុំអត់បកជូនបងប្អូនអរគ្នាណាអញ្ចឹងកន្លែងនេះគេដាក់អឺលីហាន់ស៊ី 제가 អឺក្តៅខ្លួនខ្លាំងខ្ញុំក្តៅខ្លួនខ្លាំងតើលោកមានអញ្ចឹងកន្លែងនេះយើងដឹងបានទេត្រូវអត់កាលណាក្តៅខ្លួនយើងទៅរកអីក្តៅខ្លួនប្រកាសណាយើងទៅរកថ្នាំបញ្ចុះកម្ដៅឬក៏ថ្នាំលេបដើម្បីបំបត្តិក្តៅខ្លួនយល់ទេកន្លែងហ្នឹងអញ្ចឹងទី1គឺយើងបិទកអៀកណាកអៀកហ្នឹងខ្ញុំនិយាយមិញថាអាចទៅបញ្ចុះកម្ដៅឬក៏បាត់ឈឺក្បាលបាត់អីបានប៉ុន្តែក្នុងនេះគេថាក្តៅខ្លួនអញ្ចឹងយើងមិនអាចយកទៅបិទកអៀកទៅព្រោះកអៀកយើងប្រើក្នុងស្ថានភាពផ្សេងផ្សេងគ្នាបានមែនប៉ុន្តែគេអត់បញ្ជាក់ក្នុងនេះថាបាត់កអៀកហ្នឹងកអៀកបញ្ចុះកម្ដៅឬក៏កអៀកអីទេអៀកសម្រាប់បិទការឈឺចាប់អីមួយទេណាអញ្ចឹងចម្លើយទី1របស់យើងគឺខុសត្រូវទី2គឺក៏ខុសដែរគឺថ្នាំក្រហមក៏ខុសដែរទី3គឺថ្នាំរំលាយអាហារហ្នឹងក៏ខុសដែរអញ្ចឹងចម្លើយរបស់យើងគឺលេខ4ហ្នឹងឯងគឺ 해열제 해열제 មានថ្នាំបញ្ចុះកម្ដៅណាអញ្ចឹងប្រកាសណាគេប្រកាសជាសួរថាអូខ្ញុំលោកលីហាន់ខ្ញុំក្តៅខ្លួនខ្លាំងណាហើយលោកមានថ្នាំបញ្ចុះកម្ដៅដែរឬទេអញ្ចឹងបន្ទាប់មកលីហាន់នេះតំណាងឲ្យណាហ្នឹងណាលីហាន់គាត់ឆ្លើយវិញ 네 បាទឬក៏ចា 잠깐만 기다리세요 អញ្ចឹង 잠깐만 យើងដឹងអីមួយភ្លែតចំណែក 기다리다 기다리다 យើងបកថារងចាំអញ្ចឹងតម្រង 있어요 យើងបកថាសុំឬក៏យើងអត់បកទេគ្រាន់តែដាក់ជាការគួសមនៅចុងប្រយោគសម្រាប់យើងនិយាយគួសមបញ្ជាក់ពីភាពគួសមព្រោះឥឡូវនេះគេប្រើ 혹시 ណាគួសមដាក់យើងហើយអញ្ចឹងយើងឆ្លើយទៅវិញ 네 잠깐만 기다리세요 អញ្ចឹងសុំរងចាំមួយភ្លែតទៅណា OK អញ្ចឹងកន្លែងនេះសង្ឃឹមថាបងប្អូនគ្នាយើងយល់ច្បាស់ហើយជួបគ្នានៅវីដេអូក្រោយ bye bye.